សួស្តីមួយមួយទាំងអស់គ្នាសាយកងកម្ម highlight យើងណាចូលស្តុកវិញឯណាចូលមកវគ្គនេះធានាឲ្យហ្មងពណ៌ភ្លឺស្អាតក្បាច់ចិត្តវិញណានិយាយពីថាចាំងល្អខ្សែតុនមិនរមាស់មិនស្គៀបគុណភាពល្អបើនិយាយពីពណ៌វិញជាប់ពណ៌រាប់ខែទំពុកមានត្រាទៀតណបងអូនអាចប្រើប្រាស់ជំនួសរបស់ពិតបានណាបើនិយាយពីតម្លៃវិញតុនតុនធូធូហ្មងអរគុណច្រើនបងអូន សួស្តីមួយមួយទាំងអស់គ្នាសាយកងកម្ម highlight យើងណាចូលស្តុកវិញឯណាចូលមកវគ្គនេះធានាឲ្យហ្មងពណ៌ភ្លឺស្អាតក្បាច់ចិត្តវិញណានិយាយពីថាចាំងល្អខ្សែតុនមិនរមាស់មិនស្គៀបគុណភាពល្អបើនិយាយពីពណ៌វិញជាប់ពណ៌រាប់ខែទំពុកមានត្រាទៀតណបងអូនអាចប្រើប្រាស់ជំនួសរបស់ពិតបានណាបើនិយាយពីតម្លៃវិញតុនតុនធូធូហ្មងអរគុណច្រើនបងអូន។